ឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនឹងជាប្រធានក្រុមការងារថ្នាក់កណ្ដាលចោះជួយខេត្តពោធិ៍សាត់សូមអោយបងប្អូនប្រជាពលរដ្ឋកុំខ្វល់ខ្វាយនឹងប្រទេសជាតិព្រោះយើងបានជ្រើសរើសអ្នកដឹកនាំត្រូវហើយបើយើងជាកសិករត្រូវប្រឹងប្រែងបង្កបង្កើនផលដាំដំណាំចិញ្ចឹមសត្វឲ្យបានច្រើនបើអាជីវករនាំគ្នាគិតគូរពីការលក់ដូររបស់ខ្លួនបើគ្រូបង្រៀនគិតរឿងបង្រៀនសិស្សឲ្យមានគុណភាពបើគ្រូពេទ្យគិតពីការព្យាបាលអ្នកជំងឺឲ្យឆាប់ជាសះស្បើយបើប៉ះកង់គិតរឿងប៉ះកង់និងបើធ្វើការអ្វីទៅធ្វើនឹងធ្វើយ៉ាងណាឲ្យតែមានប្រាក់ខែនិងប្រាក់ចំណូលដើម្បីចិញ្ចឹមជីវិតអាយដាមមានប្រសាសន៍បែបនេះក្នុងឱកាសជួបសំណេះសំណាលជាមួយបងប្អូនប្រជាពលរដ្ឋនៅឃុំខ្នាតតឹងនិងឃុំស្វាយដូនកែវស្រុកបាកានកាលពីថ្ងៃទី22ខែមេសាឆ្នាំ2018ដែលមានអាយដាមនិងក្រុមការងារបានរៀបចំអាហារសាមគ្គីមួយពេលដើម្បីពិសាជុំគ្នាតាមការលើកឡើងរបស់មេឃុំនិងប្រធានក្រុមការងារចោះជួយឃុំបានឲ្យដឹងថាឆ្នាំនេះប្រជាកសិករសប្បាយរីករាយយ៉ាងខ្លាំងដោយសារតែស្រូវបានថ្លៃគឺ1គីឡូក្រាមពី 1,100 រៀលទៅ 1,500 រៀលដែលឆ្នាំមុនៗបានតែ700ទៅ800រៀលប៉ុណ្ណោះមិនរួចថ្លៃជីនិងកម្លាំងពលកម្មនោះទេហើយក្រុមការងារបានរៀបចំឲ្យមានសមាគមទីផ្សារលក់ស្រូវដើម្បីងាយស្រួលក្នុងការគ្រប់គ្រងនិងផ្ដល់ព័ត៌មានផងដែរយើងមានប្រឡាយទឹកខ្វាត់ខ្វែងផ្ដល់ក្នុងឱកាសឲ្យបងប្អូនប្រជាកសិករធ្វើស្រែមួយឆ្នាំពី2ទៅ3ដងជាមួយគ្នានេះផ្លូវដីសបបានផ្ដោតទៅជាផ្លូវគ្រួសក្រហមនិងផ្លូវគ្រួសក្រហមបានប្រែក្លាយទៅជាផ្លូវកៅស៊ូតភ្ជាប់ពីឃុំមួយទៅឃុំមួយដែលធ្វើឲ្យប្រជាពលរដ្ឋកាន់តែងាយស្រួលក្នុងការធ្វើដំណើរនិងដឹកកសិផលទៅកាន់ទីផ្សារចំណេញពេលវេលានិងថវិកាដោយមើលឃើញបែបនេះហើយទើបប្រជាពលរដ្ឋនៅតែគាំទ្រសម្ដេចតេជោនាយករដ្ឋមន្ត្រីជារៀងរហូតអាដាមសុយសែមបានលើកឡើងទៀតថាអ្វីដែលជាសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋយើងគឺជាការខិតខំរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនដើម្បីឲ្យប្រជាពលរដ្ឋរស់នៅស្រួលដោយសុខសន្តិភាពអាដាមសូមឲ្យបងប្អូនសាមគ្គីល្អជាមួយអតីតសមាជិកគណៈបកប្រឆាំងជួយថែរក្សាសុខសន្តិភាពសង្គមកុំជឿតាមការញុះញង់របស់ជនអកតេមួយចំនួននាំឲ្យអន្តរាយដល់ខ្លួនសប្តាហ៍ថ្ងៃនេះគណៈបកសង្គ្រោះជាតិបានត្រូវតុលាការកំពូលរំលាយចោលហើយប៉ុន្តែនៅមានចលនាសង្គ្រោះជាតិទៀតដូច្នេះបើមានជនណាឬក្រុមណាមួយបបួលធ្វើបាតុកម្មក្នុងគោលបំណងផ្ដួលរំលំរាជរដ្ឋាភិបាលសូមគំទោតាមគេឲ្យសោះប្រយ័ត្នមានគ្រោះថ្នាក់ដល់អាយុជីវិតព្រោះថារាជរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតមិនបណ្ដោយឲ្យជនណាម្នាក់ធ្វើអ្វីតាមតែអំពើចិត្តនោះទេនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះសូមឲ្យនាំគ្នាទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាដើម្បីជ្រើសរើសតំណាងរាស្ត្ររៀបចំរាជរដ្ឋាភិបាលដឹកនាំអាណត្តិទី6បន្តទៀតក្នុងឱកាសនោះអាដាមបានឧបត្ថម្ភថវិកា1លានរៀលដោយយុវជនកូនទេវតាបាកាននិង1លានរៀលទៀតជូនកម្លាំងប្រជាការពារ